យើងមានទៀងទៅធ្វើចោលបានដាក់ទៅយកទៅលោកគៀនជាបងទៅបានជួយទៅឡើងមានតែមកទីយុគតែមានកាតទៅទៅមិនជួយយកបានទៅលោកាមីទេសានតែអត់ទៅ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 ទ
រាប់មួយឆ្នាំមកទីកសាជួបដល់យោរំយោបាលរីមកហើយគួររាប់មួយរយថ្ងៃទីកសាជួបដល់យោតាមដំបូងខ្ញុំចាំថាគាត់ជឿបានធ្វើជាបានធ្វើជាទីកសាជួបគ្នាចាំថាបានចាស់ទៅតាមគេយោអាបាទគាត់អូចាក្នុងប្រងនេះណាក៏ស្គាល់ខ្ញុំគោដែរគាត់ហើយចិត្តជាតិយកបានជួយមកពីគាត់គាត់ចាតាពីហើយហើយគាត់ស្លាប់នៅគាត់សពគាត់ប្រកាន់ថ្ងៃរបស់គាត់ថ្ងៃហ្នឹងបានហើយទៅច្រើនទៀតក៏គោព្រះណាគ្រប់ទស្សនាទៅមកយកទីមកទៅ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 សូមជឿអាមេរប្លែងទៅតាមគោលឲ្យបានផុតរកព្រះថាជាថ្ងៃគោងថ្ងៃទៀតបានព្រះអង្គបីខ្សែនេះទៀតទៅទៅអាចជួយដល់ទុកជាទុកមកវត្តដើម្បីជួយដល់បងប្អូនប្រជាជនខ្ញុំសូមជម្រាបអរគុណព្រះអង្គរបស់ព្រះអង្គព្រះអង្គជួយដល់ខ្ញុំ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 ជួយអរគុណព្រះទីព្រះជាអង្គព្រះបានហើយចំពោះព្រះគុណព្រះបានការពុទ្ធសាសនាព្រះជាលោកកព្រះអីបាននឹងព្រះជាព្រះបានទៅព្រះជាបង្កើតបានអង្គនោះណាបាទចន្ទសុជាយោពុទ្ធសាសនាព្រះស្ងៀមស្ងាត់ไปจับดาวกันที่ก่อนแล้วก็ให้อ้อเดียวมาสายสับนี่สิ่งที่ต้องที่ทําให้ดีกว่าคนจับอะไรបាទជិះតាមមកប្រោព្រះសម្បត្តិយកជំនឿរបស់ខ្ញុំជំនឿរបស់ខ្ញុំ
Kia Phật tham nhom về karana tma piu so api wat ban tuot kai le cha chat kra ba ko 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 pra trai ya phat ko tho phat ta sa ta lai ru ka krai ya krai lai samrat ko ព្រះគង់ជួយព្រះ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 
ុខទាំងអស់ព្រមទាំងយោសុំៃអញ្ញាតាប្រវត្តិអាចជាពីអូនពីតាប្រវត្តិតាប្រវត្តិអញ្ញោជើមអត់ស្វាមីជាបាគ្នាមានទតិយជាត្រាធ្វើបន្ទាប់ឯណាមកទៀតអតិកតាជុលាព្រលឹងយីនកញ្ញោតាមសម្បោរូបភូត100ថ្ងៃអតិកតាជុលាព្រលឹងយីនកញ្ញោបានទីហើយរូបគ្រប់មួយ100ឆ្នាំអាចដែលសូមជាយោពុទ្ធបរិស័ទអរគ្រាស្ថិតស្ថាបខ្ញុំកាយវិការចិត្តដើម្បីនឹងបបនយៈឯណាឧបទានគូគ្រប់រាល់ថ្ងៃនឹងមួយឆ្នាំនេះអតិថិសាជូនតាយោទាំងពីរនេះប្រទាំងអតិថិសាជូនតាបំពការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាផងនិងបំពការីជួនឯវត្តជួនសនារាគឺប្រសាងយោគចាគណៈកម្មការឧបាសកឧបាសិកាទីរុទីរូកាដែលជាអ្នកស្ថាបនាកសាងវត្តនិងជាធ្វើបុណ្យកតាកាពីវត្តព្រះសនារាមរបស់ជឿនលើកតាំងពីឆ្នាំ1985រហូតដល់ឆ្នាំ2024នេះបាទសូមអរលោកទាំងអស់លោកបានបត់បានកសលដោយចេតនាញាតិញោមប្រុសស្រីប្រាថ្នាធ្វើបុណ្យក្នុងឱកាសនេះថ្ងៃនេះជាថ្ងៃស្រាវ500ខែស្រាវឆ្នាំរោងចោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី24ខែសីហាគ្រិស្តសករាជ2024ញោមអកតាសមាធិណាយោគុកជាយោគុត្តបរិស័ទដែលជាចាស់ទៀនប្រជាតលប្រជាភិរទាជាអ្នកគុំតែធ្វើបុណ្យនៅក្នុងឱកាសនេះសូមជឿព្រលឹងយានខណ្ឌយោមសោតបោព្រលឹងយានខណ្ឌយោមម៉ៅសរីយោប្រុស
និងប្រឡប់មួយយានកម្មកបការីជួនបានយកយកគ្រប់គ្រាកបការីជួនវត្តជួនតនារាមសូមជើញមកក្នុងទីនេះគាត់សមាវត្តជួនតនារាមដើម្បីទទួលយកគាត់យកបសល់អំពីបាទអំពីភរិយាអំពីក្រុមគ្រួសារបងប្អូនកូនចៅញាតិមិត្តចិត្តងាយទាំងអស់គ្នាក្នុងឱកាសនេះបានទទួលហើយសុខផុតអំពីទុកគ្រប់បែបយ៉ាងសូមបានកើតក្នុងសុខសេភភពៃខាងឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅយ៉ាងទៀតសូមយកទាំងអស់គ្នាជីអ្នកព្រះបន្ទធ្វើកតលសូមបានប្រកបនៅពុទ្ធបរិដាយគុណប្រការយុបណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះទានយកតនាសម្បត្តិមួយណានោះក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាជាពិសេសគឺសូមបន់កតលគ្រប់យ៉ាងតែយោងទាំងអស់គ្នាបានគុំធ្វើក្នុងឱកាសនេះជូនដល់យោងចាត់មន្តាជាភរិយាយោងតាមពោដែលគង់តែជួយផងនោះសពតកតជួយគាត់រួមថែរក្សាការពារលោកស្រីហើយបានជាបានតះបោយបានផុតពីជំងឺការចម្លងគ្រប់បែបយ៉ាងបាននៅជាតបបានជាបានអាយុវែងជាមនុស្សដល់កូនចៅប្រុសស្រីទាំងអស់គ្នាទាំងខាងឡើយហើយសូមបន្តបន្តយ៉ាងតសូមចែកទៅដល់ញោមទួងចម្រើនដែលជាប្រធានវត្តជួតនារាមរបស់យើងសូមយកបានបងបានកសាជំនឿនឹងកាត់គ្រប់បែបយ៉ាងសូមយកបានជាបានសះស្បើយសូមគុណថែរក្សាការពារយោមត្រូវគ្រូយោមនៅជាមួយយោមហើយយោមបានជាបានសុខបានសប្បាយបានអាយុវែងបាននៅជាមនុស្សដល់កូនចៅបងប្អូនញាតិមិត្តជិតឆ្ងាយនិងពុទ្ធបរិស័ទទាំងអស់គ្នាសូមបីអខានឡើយសូមអរមោទនីបានថ្ងៃនេះយើងពុទ្ធបរិស័ទនឹងពេញកិច្ចពីដូចតទៅទី1គឺការមកតាមបរិពុទ្ធគុណព្រះប្រៃទី2ព្រះមាទៀននៅនិច្ចសិលទី3ចម្រើនព្រះបរិស័ទខែទី4រាប់បានទី5វេជ្ជហានតៃទៀនប្រគេនដល់ប្រសពទី6បតានមោទនាបាញ់គោលទិដ្ឋតជាដល់ពុកការីជួនរបស់លោកគ្រប់គ្រប់គ្នាជាពិសេសគឺទិដ្ឋតជួនទៅដល់ផ្លឹងមាននិខានយោមតាមសម្បោនិងយោមម៉ែលសរីនិងចុងបញ្ចប់ជួយទឹកទិដ្ឋតជួនទៅដល់អាយោតាមបងញោមមកពីសុខការីជួនរបស់យើងទាំងអស់គ្នាណាសុខការីជួនវត្តយុទ្ធនារាមព្រមទាំងម៉ែទាំងអស់ដែលស្លាប់ដោយសារវាពិធីព្រមទាំងម៉ែដែលស្លាប់ដោយសារនយោបាយហិង្សាសប្តាហ៍នេះផងដែរស
ូមបានបនបានសតលបានរួចផុតពីទុកបានសុខបានសบายរហូតតទៅគុបីអខាឡើយសូមអនុមោទនីសូមតនីបនស្យកេណានុកទានគូគម្រប់រយថ្ងៃយន្តសសាជូនដល់ឡើងមានអ្នកកាន់យកសោសម្បោនិងឡើងមានអ្នកកាន់យកមើលសេរីសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនីសូមអបាយគុំបៃតងទាំងអស់គ្នាជួបគ្នាត្រៃមួយក្នុងព្រះតំកម្មពីវត្តសូមអបាយតងអ្នកបោតាសាពេកវេតោអរិយៈតោសម្មាសម្ពុទ្ធាសាហេមោតាសាពេកវេតោអរិយៈតោសម្មាសម្ពុទ្ធាសាហេមោតាសាពេកវេតោអរិយៈតោសម្មាសម្ពុទ្ធាឯតេបេសោភគ្គវិរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោលោកវិទោអនុត្តរោបុរិសតេមេសារតេស្តថាទេវៈមនុសាមំពុទ្ធោភគ្គវិរតេតំអរហាទិទុនេសំយន្តំពុទ្ធេសេរសាអ្នកមេមិតំចពុទ្ធេអេមេហេសតការេហេអភិទោចតិយមេបាខាតោបេកវេតាធមោសន្តិតិកោអង្ការលិកោអេហេបាសិកោអោបញ្ញលិកោបច្ចន្តំវេតិតាពុវិញ្ញូហៃតិតំស្វាខាតាเอราสาเมเมเมตตาเอเมเฮสังกาเรเฮอภิปุจจิเมสุปัตติปันโนภะคะวะโตสาวะกังสังโฆจุปัตติปันโนภะคะวะโตสาวะกังสังគូជាញាបដេបាណោសាវកសង្ឃោសាមីចេបដេបាណោភគ្គវតោសាវកសង្ឃ
ធោយៈរិទាំចត្តារេអូរេសាជុគីតិអតពោរេសម្បកាលីអេសៈភៈកវៈតោសាភៈកសៈគូអានុណៃយោបាអូណៃយោតេទេណៃយោអញ្ជលីការណៃយោអនុតរំបញ្ញាទេតំលោកៈសាទេតំសុបតេតំមាតិគុណាសាយុតតំសំខេមសេរសាអ្នកមានមិត្តចាក់សាខេមភិមេសកការេអភិពោចយាមិអិជេវមជ្ឈត្តានេមសណៃយន្តេមសមាណរតតមតយញ្ញំបញ្ញាភិសន្តេវិបលំអមតហន្តសានុភាវិញ្ញាតំតរៃយោខ្ញុំសូមនមស្ការលើអាថាអំសេស័យបំគុំគុណតាមបីពលលោកត្រៃលោកថាសូមបំកុសកុសលឲ្យបានដល់យើងខ្ញុំណាពេញពូស្មាធិរិយទុច្រសាគុំទូលេសូមឲ្យកំចាត់បំអត្តមមានគុលតែនឡាយអោយជាចិត្តចាស់ឆ្ងាយក្តីអន្តរាយកុំបីមានតោយកុំឡាអាទិភាពជាប្រទៀនកុំបង្រៀស័យមានសុបាក់សាកុំមានគុំតោយគុណអ្នកបាត់ការត្រៃរតនាប្រសើរគុំសោមអានិសង្ឃុណាតតថានៅមានអងចឹងយើងចប់កិច្ចនមស្ការថ្វាយបង្គំព្រះរតនត្រ័យចឹងទាំងអស់គ្នាវេមករតសង្ឃអបិសមាទានទឹកសររបស់យើងទាំងអស់គ្នាយើងទាំងអស់គ្នាមុននឹងសមាទានទឹកសរក្រាបបង្គំបីដងទៅប្រសន្នតាសេចក្តីគូរុកឧបការសៈមេយ៉ាងធម្មទេវិសុទ្ធវិសុវរៈធម្មថាយៈទេសារម្មេនៈសហបញ្ញាសីលានិយចាមេទុតិយំបេញៈយំបន្តេវិសុទ្ធវិសុវរៈធម្មថាយៈទេសារមេនៈសហបញ្ចសីលានិយចាមេបតិយំបេញៈយំបន្តេវិសុទ្ធវិសុវរៈធម្មថាយៈទេសារមេនៈសហបញ្ចសីលានិយចាមេអន
នុកកាខាងកាត់ផ្ាសៃឡាទេផ្ទះទៅខាន់ទេអរតសាទុញ្ញាតោរហតោសង្ឃាតំពុទ្ធហតាណេមោតតាសង្ឃាតតោរហតោសង្ឃាតំពុទ្ធហតាណេមោតតាសង្ឃាតតោរហតោសង្ឃាតំពុទ្ធហតាSomebody's in the car, but they're in some
ៃជាបងមកជាអាណាវិរៈយនិតកាបតិមតមកពីជាមេសុខានិពន្ធសិក្ខាបទានិសាទុក្ខតតបាបបាទនិនិច្ចកលំតមារតិតំព្រះអាយអរិយទេនិសុគតិញ្ញតេសិលិនិពុទ្ធតំបទាសិលិនិពុទ្ធតយន្តេតសមាសិលំវិសោតរជា